សួស្តីបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះគឺខ្ញុំចង់នាំមកនៅតម្លៃឡានមួយគ្រឿងគេហៅថាក្រុមហ៊ុន Toyota Camry LE ពណ៌សម្បកអលឹកស្រីឆ្នាំ1995ដែលមានរូបរាងដូចខាងក្នុងផូតូដែលខ្ញុំបានថតជូនបងប្អូននេះបាទអញ្ចឹងនៅក្នុងនេះគឺឡាននេះគឺសាច់ស្អាតមែនទែនពីមុខនិងពីក្រោយគឺអត់មានស្នាមបុកប៉ះឬមួយក៏ក្លាប់ឬមួយក៏កាត់កតបញ្ចូលពុនបញ្ចូលអីគឺអត់មានទេណាបាទគឺរូបរាងឡានគឺមានប្រព័ន្ធនឹងឯងហើយឆ្នាំស៊ីនយើងគិតថាវាមិននៅទេដោយសារតែយើងមកដល់នេះឆ្នាំដល់ឆ្នាំនេះគឺជាង24ឆ្នាំហើយដែលឡាននេះបានធ្វើដំណើរនៅលើដងផ្លូវបាទអញ្ចឹងបងប្អូនប្រុសស្រីទាំងអស់បើសិនជាយើងចង់បាននៅឡានយកទៅប្រើប្រាស់គឺយើងខ្វះធនធានអីគឺយើងអាចជ្រើសរើសយកនៅប្រភេទឡានមួយនេះពីព្រោះឡាននេះគឺធន់ជាមួយនឹងការដឹកហើយឡាននេះគឺល្អមុខក្រោយអត់មានបុកអត់មានប៉ះអត់មានកាត់តអត់មានបញ្ចូលពន្ធអត់មានអីទេប៉ុន្តែពាក់ព័ន្ធជាមួយនឹងឆ្នាំគឺយើងមានការបាញ់ខ្លះហើយបាទហើយតម្លៃឡាននេះគឺតម្លៃវា3500ដុល្លារហើយ3500ដុល្លារហ្នឹងគឺយើងអាចចរចាវិភាសាគ្នាក្នុងចន្លោះពេលដែលបងប្អូនមើលឃើញឡានហើយពេញចិត្តឡានហើយយើងអាចវិភាសាគ្នាបានបាទនេះគឺជាបាតក្រោមឡាននេះគឺមានកាសហើយស្រេចតែម្ដងបាទបានដាក់កាសហើយហើយនៅក្នុងកាសនេះអាចទុកបានរហូតដល់70លីត្រអីនោះបាទហើយនៅក្នុងនេះគឺបងប្អូនបានឃើញថាអានេះហេតុអីបានជារៀងសឹកអញ្ចឹងបងប្អូនដឹងហើយគឺយើង20ឆ្នាំជាងហើយគឺយើងដាក់អីវ៉ៃវ៉ាន់ដាក់អីពីលើហ្នឹងតោះស្ដាប់ប៉ុន្តែនៅក្នុងនេះគឺអត់មានបុកអត់មានប៉ះអត់មានអីទេអត់មានបុកអត់មានអីទេគឺឡានស្អាតតែម្ដងបាទតែគាត់ថាវាសឹកខ្លះអញ្ចឹងណាហើយអានេះគឺរៀងរៅផានពីខាងក្រោយអត់មានខូចភ្លីអត់មានអីទេបាទនេះខាងក្នុងនេះឡាននេះគឺជាមានពងពីរពងសុវត្ថិភាពនឹងមាន2មួយនៅជាប់ជាកូតមួយទៀតនេះគឺមានមួយនឹងឯងហើយនឹងមាន VCD ថាច់បាទហើយប្រអប់លេខហើយនឹងម៉ាស៊ីនគឺខ្លាំងហើយចូលលេខបានលឿនតែម្ដងបាទនេះពីខាងក្នុងនៃរថយន្តហើយមានពុកស្បែកពុកនេះគឺដេររចនាម៉ូដ2ពណ៌ដើម្បីរំលេចជាមួយនឹងតួរថយន្តពីខាងក្នុងហើយនឹងពីខាងក្រៅហើយនេះគឺជាកាមេរ៉ាគឺជា VCD បាទគឺជា VCD ដែលយើងមានឡាននេះមាន VCD រហូតដល់3បាទ1 2នៅនេះដើម្បីឲ្យអ្នកក្រោយមើលហើយមួយទៀតនៅពីខាងមុខបាទនេះគឺជាយ៉ាន់ផុសឡាននេះគឺយ៉ាន់នេះគឺទាន់សម័យមែនទែនបាទយ៉ាន់នេះទាន់សម័យស្អាតបាទហើយទៅតែនឹងបាញ់ឲ្យថ្មីតែម្ដងបាទនេះរៀងរៅពីខាងក្រោយនៃឡានបាទអញ្ចឹងបើសិនជាបងប្អូនប្រុសស្រីចង់បាននៅឡានយកទៅប្រាស់នោះក៏សូមអញ្ជើញទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទរបស់ខ្ញុំហើយអាច comment បាននៅលើ channel របស់ខ្ញុំហើយបើសិនជាបងប្អូនចង់បានតម្លៃឡានថ្មីថ្មីនៅពេលដែលខ្ញុំទិញឡានបានគឺខ្ញុំនឹងបង្ហោះចូលនៅក្នុង channel របស់ខ្ញុំហើយលោកអ្នកដែលបើសិនជាចង់បាននៅតម្លៃថ្មីថ្មីលោកអ្នកអាចជួយ subscribe ហើយនឹងជួយចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅឡានថ្មីថ្មីបាទនេះគឺជាវាស្រែរបស់ខ្ញុំដែលខ្ញុំទើបតែនឹងធ្វើ start ពេលទំនេរក៏ដើរទិញឡានលេងមួយហើយក៏
អឺដាក់លក់ចែកជូនឲ្យបងប្អូនមួយមួយដូចគេដូចឯងចឹងទៅបាទហើយជាចុងក្រោយក៏សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូហើយបងប្អូនដែលបានជួយ Subscribe បាទអរគុណច្រើនជូនពរសុខភាពល្អរកស៊ីមានបានទៅជាជុំបាយបាយ